បាទជំរាបសួរបងប្អូនគ្រប់មជ្ឈដ្ឋានបាទអតិជនបាទលោកតើអកបាទទាំងអស់គ្នាបាទបាទឆ្នាំថ្មីជិតមកដល់ហើយហេងហេងបាទនេះតើលោកតើអកបងប្អូនបាទបងប្អូនស្គាល់មកពីពេទ្យលោកសង់មកដល់ស្លាកស្មាតនឹងបាទដល់ស្លាកស្មាតមុខសាហេងលីនឹងបាត់ឆ្វេងក្រោមស្លាកនឹងចូលមកប្រហែលជា50ម៉ែត្របាទចូលមកបាទគាត់ឃើញម៉ូតូនឹងថាបងប្អូនម៉ូតូឡានណាបងប្អូនបាទនេះបងប្អូនបាទញៀមមកចោមរុំបាទក្រលងាយចោមរុំបាទអូបាទតែជាពិសេសថ្ងៃអាទិត្យនឹងតែម្ដងបាទអញ្ចឹងបងបងប្អូនបាទគាត់នៅម៉ូតូហើយអញ្ចឹងបងប្អូនមកឃើញបាទចូលមកដល់ឥឡូវចាញ់បាទចាញ់មួយតែបាទ EK 50បាទបាទ EK 50ហើយផ្សេងផ្សេងបងប្អូនពុកម្ទេសបាទបាទត្រៀមចាញ់បាទ5គ្រឿងបាទអញ្ចឹងបងប្អូនបាទតោះបាទអូខេអូខេបាទប្លាយហ្នឹងហើយអត់ទេអូអឺម៉ៅអត់ក៏ម៉ៅអញ្ចឹងអត់ក៏ម៉ៅបាទបាទលើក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 អត់គាត់គឹមបាទឲ្យលើកបាទបាទ EK 50ចាញ់ដល់ហើយបាទចឹងមានគ្រប់សេរីគ្រប់មុនដែរសម្រាប់បងប្អូនជ្រើសរើសបាទមកថាធ្វើអស់បងប្អូនមកមានគ្រប់សេរីគ្រប់មុនដែរសម្រាប់បងប្អូនជ្រើសរើសបាទណាអីក៏មានបងប្អូនមកកកបាទឬក៏យ៉ាមហាមានគ្រប់សេរីជូនបងប្អូនមកអញ្ជើញមកបងប្អូនគ្នាមកបាទមកបងប្អូនទីងមានការបង្រៀនមានការណែនាំបាទមកចេះបាទបងប្អូនមកដាក់ចង្វាក់សំបំលើបាទលេងសំលើជូនបងប្អូនបាទលេងលើអូខេចឹងបាទអូខេបាទអរគុណច្រើនបងប្អូនបាទអរគុណ